ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងអស់នៅលើពិភពលោកណាតើណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងឱកាសថ្ងៃ13កើតខែចេឆ្នាំចសម្រតស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃអាទិត្យទី27ខែឧសភាគ្រិស្តសករាជ2018ខ្ញុំប្រកាសថាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីហើយក៏នាំមកនៅព្រះធម៌ដែលបានសិក្សាធ្វើការឆ្លើយតបតកាន់រដ្ឋាភិបាលពលគឺលោកហ៊ុនសែននេះគឺជាទី1 2គឺឆ្លើយតកាន់លោកអ្នកបួសឈ្មោះហងដារ៉ាហើយក៏សូមផ្ញើសារមួយចំនួនថែមទៀតតកាន់ស្ដេចស្រុកខ្មែរដែលហៅថាស្ដេចប្រថាប់ត្រាខ្មែរសប្ដថ្ងៃមានវិបត្តិ1000រឿងដែលត្រូវដោះនេះរឿងចាស់ដែលមានហើយហើយបើតាមការសិក្សានិងប្រមើលមើលក្នុងសង្គមខ្មែរការបង្កើតរឿងនិងវិបត្តិថ្មីទង្វើថ្មីច្រើនរាប់មិនអស់ណាស់ហើយចុះលើកយកអំពីពាក្យថាហង្សនិងតារាញែកចែកចេញជានៃ2យ៉ាងហង្សបើគេនិយាយអំពីអត្តន័យរបស់ហង្សគឺជាវត្ថុឬក៏ជាសត្វមួយប្រភេទដែលមានរិទ្ធកថាបានអាចថាជាសត្វដែលមានសោភ័ណភាពល្អកថាបាននេះគឺជាហង្សហើយហង្សនេះបើយើងត្រឡប់មកអំពីថាសត្វហង្សនេះគឺសំដៅទៅលើអ្នកមានបញ្ញាក៏ថាបានសំដៅទៅលើមានរូបរាងត្រង់ត្រីល្អក៏ថាបានសំដៅទៅលើអ្នកដែលប្រព្រឹត្តទុច្ចរិតគឺពុំមានទេគឺមានតែទង្វើសុចរិតនេះមួយផ្នែកមួយផ្នែកណាតើណាមួយផ្នែកដូច្នេះឆ្លើយតបតកាន់សង្ឃហង្សដារ៉ាដែលលោកមានកូដឬកថានាមចែកចេញជា2នៃនេះបើដូច្នេះហង្សក្នុងរឿងដែលព្រះសម្មាសម្ពុទ្ធទ្រង់បានដោះប្រស្នាឬក៏ដោះនៅសបិនរបស់ព្រះបាទបសេនតិកោសលស្ដីអំពីអនាគតសត្វហង្សដែលទៅចោមរោមសត្វក្អែកហេតុអ្វីមកអំពីសត្វហង្ស
ភ្លីភ្លើលលីលលើណាស់តែណាមិនបានសម្គាល់ថាខ្លួនជាបុគ្គលល្អមិនខុសអីដូចជាប្រគុណហងតារាក៏លោកជាអ្នកបួសហើយសិក្ខាវិន័យក៏មិនបានគិតនិងពិចារណាចេះដឹងស្រាប់តែយកពាក្យពោលថាលោកគឺជាឪពុករបស់សម្តេចតេជោហ៊ុនសែនពីអតីតជាតិសម្តីនេះគឺជាសម្តីណាស់តែណាអាក្រក់សម្តីខុសហើយសម្តីប្រមាថមើលងាយទៅកាន់អ្នកកាន់ព្រះពុទ្ធសាសនាសម្គាល់ថាអ្នកកាន់ព្រះពុទ្ធសាសនាដោយគាត់មិនដឹងមិនយល់តែកាលណាបកលណាលើកដំកើងខ្លួនអស់ចារះខ្មែរក៏ចេះតែគោរពចេះតែសម្គាល់ថាអ្នកនោះគឺជាអ្នកអស់ចាទៅនេះឈ្មោះថាជាអ្នកប្រមាទទៅដល់រះប្រជាចង្ហើយទៅខ្មែរមានអកុសលកម្មនេះកើតមិនឈប់មិនឈរមកតែអំពីទង្វើអ្នកដែលនិយាយនិងអ្នកប្រព្រឹត្តតែប៉ុណ្ណោះនេះហងដូច្នេះហងប្រភ្លីប្រភ្លើនេះគឺទៅចោមរោមសត្វក្អែកឥឡូវនេះចុះអ្នកណាទៅណោះក្អែកខ្ញុំទុកមួយឡែកសិនខ្ញុំបកសេចក្តីនៃហងមួយផ្នែកប៉ុណ្ណឹងដូច្នេះហងនេះខ្ញុំចែកចេញជាពីរបទហើយដូច្នេះហងសង់ហងតារានេះគឺមិនមែនជាហងល្អហងមានប្រាជ្ញាទេគឺហងមានកំណត់គិតនឹងសម្រាប់សង្គមខ្មែរនិងពូជខ្មែរក៏ប៉ុន្តែខ្ញុំសុំឲ្យរះខ្មែរដើម្បីនឹងកែប្រែនៅសង្គមនេះបានមានតែដឹងតែប៉ុណ្ណោះបើមិនដឹងទេនៅតែថ្មិចនៅតែងងឹតនៅតែអវិជ្ជាដោះស្រាយមិនចេញទេព្រោះខ្មែរមានវិបត្តិរហូតទៅដល់1000ដល់ពេលខ្មែរ15លាននាក់ឧទាហរណ៍យើងដកមកចំនួនប្រមាណដែលមិនដឹងដូច្នេះខ្មែរដែលមិនដឹងនេះខ្ញុំមិនមែននិយាយទាំងអស់ទេនៅតែគោរពនៅតែបដិបត្តិហើយអនុមតូនទៅកាន់បកលអ្នកប្រវត្តិខុសនេះដូច្នេះខ្មែរនេះគឺកំពុងតែជាបកលអ្នកសាងកម្មដែលខ្លួនឯងគឺអត់មានកម្មពីណាមកទេនេះមួយផ្នែកមួយផ្នែកទៀតកម្មនឹងគឺវាជាចំហាយសាយចេញមកអំពីទង្វើអវិជ្ជារបស់ស្ដេចមកអំពីទង្វើស្ដេចល្ងង់មកអំពីទង្វើអ្នកដឹកនាំល្ងង់នេះក៏ជាចំហាយធ្វើឲ្យរះខ្មែររងកម្មហើយក៏មកអំពីសង្ហងតារាដែលជាបកលល្ងង់នេះក៏នឹងអាចคลายឲ្យទៅជារះប្រជាលោកមិនដឹងហើយទៅជាមានសក្តីប្រមាទបកលណាប្រមាទយ៉ាងនេះហើយនេះហើយគេហៅថាទង្វើកម្មដែលបានសាងអញ្ចឹងក្នុងរឿងដែលព្រះអង្គព្រះសម្មាសម្ពុទ្ធទ្រង់បកស្រាយដោះស្រាយនៅប្រស្នាអំពីហង្សទៅចោមរោមសត្វក្អែកមិនខុសអីដូចជាសង្ឃតារាដែលជាអ្នកបួសហើយគឺនៅធ្វើហងណាតែណាល្ងងហងមិនដឹងអីហើយទៅចោមរោមសត្វក្អែកហើយសត្វក្អែកនេះក្នុងន័យមួយទៀតគឺជាប្រភេទល្ងងបើដូច្នេះបើកាលណាហងដែលទៅចោមរោមសត្វក្អែកល្ងងនេះទៅធ្វើអាក្រក់អវិជ្ជានេះសត្វហងនេះគឺមិនមែនខ្លួនឬក៏មិនមែនអនុភាពអីក្រៅអំពីសត្វក្អែកនោះទេនេះមួយផ្នែកមួយផ្នែកទៀតពាក្យថាតារានេះគឺគេឲ្យឈ្មោះថាឯកក៏បានតែណានឹងឲ្យដូចគេនិយាយថាឯកវចនៈបានន័យថាមួយ
ឯកឯកនេះមួយដូច្នេះតារានេះបានន័យថាបកលឯកកំពូលហើយជាអ្នកជាប់ចំណាត់ថ្នាក់លេខ1កាលបើបកលឬបរិសត្រីកាលបើគេប្រឹងប្រែងសិក្សារៀនសូត្រនៅមុខវិជ្ជាណាមួយគឺក៏គេត្រូវទទួលនៅជ័យលាភីពោលគឺឲ្យឈ្មោះទៅជាតារាយើងអាចនិយាយថាស្ត្រីដែលគេណាតើណាដែលគេប្រឡងឬក៏បវរកញ្ញាណាមួយដែលគេបានជាប់លាភីនឹងហើយឲ្យឈ្មោះថាតារាឬក៏តួឯកនៃកុនល្ខោនទាំងឡាយដែលជាអ្នកចំណានល្បីជាងគេឈ្មោះថាតារានេះមួយផ្នែកដែលសក្តិល្អរបស់បកលដែលធ្វើទង្វើល្អដែលគេប្រឹងប្រែងគោរពបដិបត្តិមួយផ្នែកទៀតតារាតាមការសិក្សាលោកនិយាយថាកូនចែកចេញជា3កូនកើតហើយស្លាប់កូនមិនទាន់ស្លាប់អញ្ចឹងណាតែណាហើយនឹងកូនកើតហើយធ្វើឲ្យលំបាកដល់មាតាបិតាលោកធ្វើការប្រៀបធៀបថាប្រៀបបានដូចជាដួងតារាគេហៅថាកាឡាក់ស៊ីច្រើនណាស់នៅលើផ្ទៃនៃអាកាសតែដួងតារានេះគឺมันអាចបំភ្លឺនៅអន្តកាបានទេដូច្នេះលោកប្រៀបធៀបអំពីកូន3ពួកកូនមិនទាន់កើតកូនកើតកូនកើតហើយស្លាប់អញ្ចឹងណាតែណាដូច្នេះយើងឃើញច្បាស់ថាកូនកើតហើយស្លាប់លំបាកតែមួយដងកូនដែលកើតហើយល្ងងដោយតារាតារានេះគឺជាតារាល្ងិតមិនមែនតារាមានពន្លឺភ្លឺត្រចះត្រចង់ទេដូច្នេះរឿងទាំងឡាយក្នុងលោកជាធម្មជាតិគឺមាន2ជាគូដូច្នេះតារានេះគឺជាតារាល្ងងតារារាប់លានកោដ្ឋនៅលើផ្ទៃនៃអាកាសគឺមិនអាចបំភ្លឺនៅអន្តការបានទេមិនខុសអីហង្សហើយនឹងតារាគឺជាហង្សក៏ជាហង្សល្ងងតារាក៏ជាតារាល្ងងចឹងហើយទៅសង្គមខ្មែរកើតវិបត្តិកើតកលយុគការពោលពាក្យថាជាឪពុកដូចជាស្ដេចសេហនុបង្កើតមកឲ្យធ្វើស្ដេចខ្មែរល្ងងក៏ចេះតែជឿទៅលោកតារានេះមួយទៀតហង្សតារានេះក៏ថាជាធ្លាប់ពីអតីតជាតិមកក៏ជាឪពុករបស់លោកហ៊ុនសែននេះក៏ជាបកលស្ដេចល្ងងដូច្នេះហង្សនេះក៏ជាហង្សល្ងងតារានេះក៏ជាតារាល្ងិតដូច្នេះព្រះសម្មាសម្ពុទ្ធត្រាស់សម្ដែងច្បាស់ថាដួងព្រះច័ន្ទតែមួយដួងក៏អាចបំភ្លឺនៅលោកធាតុនេះបានបងប្អូនជនរួមជាតិខ្មែរទាំងឡាយក្នុងន័យសំខាន់ន័យសំខាន់ណាស់តើយើងជាជនជាតិខ្មែរធ្វើដូចជាហង្សតារាល្ងងនេះធ្វើដូចជាហ៊ុនសែនល្ងងនេះដូចធ្វើដូចជាសីហមុនីល្ងងនេះឈ្មោះខ្ពស់លើអាកាសធ្វើឲ្យខ្មែរងងឹតយកឈ្មោះយកកូតយកនាមនេះមកឲ្យខ្លួនគោរពតែឈ្មោះផ្ទុយទៅវិញស្រាប់តែអ្នកទាំងអស់នេះគឺនាំនាវាយើងទាំងអស់គ្នាឲ្យធ្លាក់ចុះទៅក្នុងអន្ធការបងប្អូនជន់រំចិត្តខ្មែរទាំងឡាយដើម្បីនឹងដោះស្រាយនៅទង្វើនឹងវិបត្តិនេះបានមានតែស្រទាប់គ្រប់ទាំងអស់របស់ខ្មែរធ្វើខ្លួនឲ្យคลายទៅជាដួងព្រះច័ន្ទស្ដាប់ឲ្យតន់ខ្ញុំ
មិនបានពោលថាឲ្យយើងទៅជាព្រះច័ន្ទពេញបរមីទេប៉ុន្តែម្នាក់ម្នាក់គ្រាន់តែធ្វើខ្លួនឲ្យคล้ายទៅជាដួងព្រះច័ន្ទបើមិនបានដល់កម្រិតណាក៏នឹងតាំងអតិថានធ្វើខ្លួនឲ្យទៅជាព្រះច័ន្ទពាក្យថាព្រះច័ន្ទគឺមានពន្លឺភ្លឺដូច្នេះក្នុងភាពងងឹតភាពងងឹតនេះប្រៀបបានដូចជាស្ដេចងងឹតដូចជាហង្សតារាសង្ងងឹតនេះដូចជាហ៊ុនសែនបកលងងឹតនេះមានតែយើងធ្វើដួងព្រះច័ន្ទទេទៅអាចបំភ្លឺនៅភាពងងឹតនេះបានចង់និយាយឲ្យច្បាស់ថាមានតែបញ្ញាទេទៅអាចដឹងនៅល្បិចកលរបស់បកលអ្នកធ្វើទង្វើអាក្រក់នេះបានពីរោះរំដំហើយបងប្អូនតែអាភ័ព្វខ្មែរអាភ័ព្វខ្មែរណាស់អាភ័ព្វប្រសងខ្មែរណាស់គឺដឹងហើយក៏មិនហ៊ាននិយាយដឹងហើយក៏មិនហ៊ានថាដឹងហើយក៏មិនហ៊ានពោលនេះហើយក៏ជាបកលចូលទៅក្នុងក្រុមងងឹតដូចគ្នាដែរការលើកមកនេះខ្ញុំព្រះករុណាខ្ញុំហាក់ដូចជានោមកូតនឹងនោមនាមរបស់ព្រះអង្គទាំងពីរណាតាណាមានព្រះអង្គព្រះគ្រូបុត្របុណ្ឌិតខ្ញុំព្រះករុណាខ្ញុំសូមធ្វើការសរសើរព្រះគ្រូណាតាណាព្រះអង្គដែលជាសង្ឃពេញលក្ខណៈសូមបីតាវិចារសាស័ព្ទសង្ឃស័ព្ទក៏ព្រះគ្រូបានបំពេញធ្វើល្អត្រឹមត្រូវណាស់ព្រះគ្រូព្រះគុណម្ចាស់ព្រះអង្គនិមន្តមកវិអូសាលីណាតាណាដោយឡែករឿងផ្សេងខ្ញុំកណាពោលផ្សេងដោយឡែករឿងដែលល្អខ្ញុំកណាពោលល្អដូច្នេះខ្ញុំកណាមិនបាននិយាយប៉ះពាល់ទៅដល់ព្រះគុណម្ចាស់ទាំងពីរព្រះអង្គទាំងបីព្រះអង្គដែលមន់មកអំពីស្រុកបារាំងទេដោយឡែកសង្ឃអង្គណាដែលមិនបានប្រព្រឹត្តត្រឹមត្រូវដោយយ៉ាងហង្សដោយយ៉ាងសង្ឃហង្សតារានេះសង្ឃហង្សតារានេះគឺខ្ញុំបានឮធរៈដេការបស់លោកនិយាយគ្មានលក្ខណៈជាសង្ឃហើយក៏មិនមែនជាបកលអ្នកចេះដឹងបួសឆាន់បាយអ្នកស្រុកក្រន្តែបញ្ឆោតអ្នកស្រុកតែប៉ុណ្ណោះនេះហើយដែលហៅថាបួស6ប្រភេទណាតាណាបួសបានន័យថាបួសល្ងងផងបួសសន្សំទ្រព្យផងបួសចិញ្ចឹមជីវិតផងបួសបន្ទុះនឹងសាសនាផងដូច្នេះហង្សតារាសង្ឃដែលបួសធ្លាក់ទៅក្នុងប្រភេទ6ប្រការនេះគឺហង្សតារានឹងហើយបងប្អូនជនរួមចិត្តខ្មែរទាំងឡាយខ្ញុំព្រះសង្ឃព្រះគ្រូបុត្របន្ទិញនូសងលោកមិនអាចជួយបងប្អូនបានទេលោកជួយត្រឹមតែធរៈដេកាប៉ុណ្ណេះទេដូច្នេះមានតែយើងគ្រប់គ្នាទេដែលប្រឹងប្រែងធ្វើខ្លួនឯងឲ្យទៅជាដួងតារាមកក៏វាមិនកើតដែរគឺក៏គូក៏បីនាំគ្នាធ្វើឲ្យទៅជាដួងច័ន្ទថ្ងៃណាខ្មែរធ្វើខ្លួនឲ្យទៅជាដួងច័ន្ទបានថ្ងៃនោះខ្មែរនឹងដោះស្រាយបានបើខ្មែរមិនព្រមធ្វើខ្លួនឯងឲ្យទៅជាដួងច័ន្ទខ្មែរដោះមិនបានទេបើមានសង្ឃងឹតហើយដូចជាហង្សតារានេះបានន័យថាពោលដោយមិនដឹងទាំងធរអាបើនិយាយអំពីការពោលអួតខ្លួនឯងជាអ្នកដឹងទ
ាំងបកលងងឈ្មោះថាជាអ្នកត្រូវតោពលអួតអត្តនៈអត្តរមនុស្សធម៌ណាតែណាពលគឺបកលនេះក៏នឹងคล้ายទៅជាបកលទទួលតោទទួលតរណកម្មច្បាស់ហើយថាបរាជិកនេះហើយដែលហៅថាដួងព្រះច័ន្ទដែលដឹងនៅក្នុងភាពងងឹតរបស់បកលអ្នកធ្វើទង្វើអាក្រក់ហ៊ុនសែនដោយសពថ្ងៃនេះគាត់ប្រមាថមើលងាយណាស់តែណាគាត់ប្រមាថមើលងាយទៅដល់បងប្អូនជនរួមចិត្តខ្មែរអ្នកស្លូតត្រង់គាត់រកព្រឹកខ្វះល្ងាចស្រាប់តែត្រូវមានគ្រោះកាចរន្ទះណាស់តែណាបានប្រហារប្រឡាយជីវិតស្រាប់តាមេអ្នកដឹកនាំទូរយុសស្រាប់តាមេអ្នកដឹកនាំទូរយុសទៅជានិយាយថាអ្នកប្រមាថមើលងាយហ៊ុនសែនចុះហ៊ុនសែនខ្លួនឯងប្រមាថជេរប្រតិចដាក់បដាសាដល់រះស្លូតត្រង់ដែលមនុស្សទាំងពិភពលោកដែលគេកំពុងតែថ្កោលទោសហើយគេបន់ឲ្យ ICCInternational ណាតែណា Criminal Court ហៅថាតុលាការអក្រិតកម្មដែលគេបំណងចង់ឲ្យតែភួកសួរថាតើលោកយល់សម្ដីរបស់រះឬយ៉ាងណាបើដូច្នោះកម្មអកុសលដែលលោកបានសាងទៅកាន់ប្រជាជននេះគឺវិជ្រាវិជាទៅកាន់លោកយ៉ាងដូចនេះឯងមែនហើយឥឡូវនេះលោកនៅមានអនុភាពក៏ប៉ុន្តែកំភ្លេចអនុភាពតែខាងក្រៅទេរីឯខាងក្នុងដួងចិត្តរបស់លោកប្រៀបបានដូចជាភកប្រៀបបានដូចជាជ្រំប្រៀបបានដូចជាលាមកប្រៀបបានដូចជាបកលធ្លាក់ទៅក្នុងអោបអជ័យណាទេណាមហានរោគបាត់ទៅហើយពីព្រោះអ្វីពីព្រោះតង្វើដែលលោកធ្វើបាបសណ្ដានមនុស្សរះខ្មែរជាងកន្លះនគរជាងកន្លះនគរនេះគឺជាធម្មពលវិទ្យាសាស្ត្រគេហៅថាចិត្តវិញ្ញាណតែណាធម្មពលវិទ្យាសាស្ត្រចិត្តវិញ្ញាណក្នុងព្រះពុទ្ធសាសនាដូច្នេះប្រសិនបើលោកបានធ្វើទង្វើអាក្រក់ច្រើនណាស់មិនមែនលោកមិនដឹងទេអញ្ចឹងហើយបានន័យថាលោកនៅមានរូបកាយមែនប៉ុន្តែសណ្ដានប៉ុន្តែចិត្តធ្លាក់ទៅក្នុងអវជ័យនរោបាត់ទៅហើយឥឡូវនេះលោកនិយាយថែមទាំងមិនដឹងថាលោកនិយាយអំពីរឿងអីផងមកអំពីអ្វីមកអំពីសណ្ដានតែណាវិលនៅក្នុងខ្ទះដែកនៅក្នុងខ្ទះតុងដែកបើតាមបទព្រះកម្ពីបើនិយាយអំពីដើមលកាណាតែណានិយាយអំពីបន្លារកាយើងឃើញហើយមានទំហំទេណាមានទំហំធំធេងណាស់បានន័យថាមួយគុកដើមលកាឥឡូវនេះសណ្ដានរបស់លោកបានធ្លាក់ទៅក្នុងនោះបាត់ទៅហើយនេះខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំនិយាយអំពីការសិក្សានិយាយអំពីទាំងវើដូច្នេះហងតារាសង់បើគូលះទាំងវើអាក្រក់ក៏គូទៅហ៊ុនសែនបើគូលះធ្វើទាំងវើអាក្រក់ក៏ធ្វើទៅសីហមុនីបើគូលះទាំងវើអាក្រក់ក៏គូទៅការសម្ដែងការអត្ថាធិប្បាយស្រាយបំភ្លឺស្ដីអំពីហងតារាហ៊ុនសែនសីហមុនីដោយយល់ទៅតាមការពេលវេលាមានកំណត់ខ្ញុំប្រកាសណាខ្ញុំសូមក្រាបនមស្ការថ្វាយបង្គំលាជំរាបលាបងប្អូនត្រឹមតែប៉ុណ្្នឹងបាទ